អណត្តិណាកើតងារមកភ្លាមមិនតាន់ស្គាល់មុខម្ដាយផងត្រូវម្ដាយរត់ចោលទាំងគ្មានស្រណោះទុកឲ្យគ្នាយំឬក្រែពេតម្នាក់ឯងថ្មីថ្មីនេះមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមបាននាំគ្នាសម្ដែងនឹងការអណត្តិអសូរយ៉ាងខ្លាំងចំពោះទីរក់ទៅប្រកាសមួយរូបត្រូវបានម្ដាយបោះបង់ចោលនៅក្នុងមន្ទីរពេទ្យស្ថិតនៅស្រុកអង្គស្នួលទឹកដីខេត្តកណ្ដាល ចំពោះករណីនេះបើតាមការដឹងពីករណី Facebook ឈ្មោះសុកចាសុគីអានចាបានបញ្ជាក់នៅថ្ងៃទី10ខែមិថុនាឆ្នាំ2021នេះថានៅវេលាម៉ោង 5:55នាទីថ្ងៃទី10ខែមិថុនាឆ្នាំ2021ក្រុមគ្រូពេទ្យនៃមណ្ឌលសុខភាពដំណាក់អំពិលបានប្រកាសស្វែងរកម្ដាយរបស់ទារកដែលបានបង្កើតកូនហើយបែរជារត់គេចខ្លួនទាំងដៃជាប់សេរ៉ូម ឲ្យមកទទួលខុសត្រូវចំពោះទារករូបនេះវិញផងទារកដែលត្រូវម្ដាយទុកចោលនោះមានចាស់ភេទប្រុសទុំយ៉ាងមានទម្ងន់3.7គីឡូក្រាមត្រូវបានម្ដាយសម្រាលនៅមណ្ឌលសុខភាពដំណាក់អំពិលឃុំដំណាក់អំពិលស្រុកអង្គស្នួលខេត្តកណ្ដាលនិងត្រូវបានម្ដាយទុកចោលក្នុងមន្ទីរពេទ្យនេះផងដែរ